ីបំផុតម៉ៃសកុនចេញមុខសំទោសក្រោយពីឯកឧត្តមហ៊ុនជាឲ្យសំទោសគ្រូបង្វឹកកម្ពុជាពីរឿងសម្លៀកបំពាក់ជាមិនទាន់បើការប៉ុណ្ណាការពីពេលថ្មីថ្មីនេះលោកម៉ៃសកុនក៏បានលើកយករឿងរបស់គ្រូបង្វឹកកម្ពុជាលោកកៃសុគេហុងដាមកបកស្រាយពាក់ព័ន្ធជាមួយនឹងសម្លៀកបំពាក់របស់លោកបពាក់នៅក្នុងថ្ងៃប្រកួតរវាងកម្ពុជាជាមួយនឹងទីម័រដែលបានលើកឡើងថាយើងជាម្ចាស់ផ្ទះពាក់អាវដេកពាក់អាវនៅផ្ទះពាក់អាវកាន់ទុកក៏បានបើគ្មានទៅក្បាលអ្នកណាទេជ្រុលតែបាក់ជ្រុលតែទៅស្រុកវិញហើយនោះចាំការទៅឲ្យឆាប់ទៅបើខ្ញុំសែនមាន10បើការលើកឡើងរបស់លោកក៏បានបាត់ធ្វើការផ្ទុះការឆាប់អារម្មណ៍ដល់មហាជនជាច្រើនហើយថែមទាំងអ្នកលេងបណ្ដាញសង្គមបាននាំគ្នាបញ្ចេញមតិរិះគន់ទៅលើរុករោគវិញដោយមិនសំចៃមាត់រហូតដល់មានការចេញមុខប្រតិកម្មបាទពីសំណាក់ឯកឧត្តមហ៊ុនជាក៏បាននិយាយច្បាស់ច្បាស់ទៅកាន់លោកម៉ៃសុគន្ធបែបនេះវិញថាបាទលោកឯងជាខ្មែរមែនលោកឯងបាទត្រូវប្រើ caption សំទោសគាត់ភ្លាមខ្ញុំគ្មានត្រូវស្អីជាមួយលោកហុងដាទេបាទតែខ្ញុំគោរពស្រឡាញ់គាត់ដែលជាជាតិសាសផ្សេងសោះតែគាត់ស្រឡាញ់ជួយស្រឡាញ់ខ្មែរជួយកីឡាករខ្មែរនៅកម្ពុជាកាន់តែល្បីលឿនកាន់តែល្អបាទលោកម៉ៃសុគន្ធបាទចេះស្ដែងដោយមិនទុកយូរលោកម៉ៃសុគន្ធក៏បានបង្ហោះសារសំទោសជាសាធារណៈក្រោយពីទទួលបានការអប់រំទូន្មានរបស់ឯកឧត្តមហ៊ុនជាចំពោះរឿងដែលលោកនេះបាននិយាយពីគុណទៅលើក្រុមបង្វឹកកម្ពុជាដែលលោកបានរៀបរាប់ថាដោយទទួលបានពីការបាទផុសទូមានអប់រំរបស់ឯកឧត្តមបងបាទប្អូនសូមអរគុណខ្ញុំសូមអភ័យទោសលោកហុងដាសូមមេត្តាអធិស្ឋាននិងជាពិសេសឯកឧត្តមបងដែលកន្លងមកតាំងតែប្រៀនប្រដៅបាទអប់រំប្អូនទូមានប្អូនឲ្យទទួលបានការស្នើរាប់អានគ្នាដោយបងប្អូនជាមួយនឹងអាចារ្យធំនិងខ្ញុំបាទបាទសូមទោសជាសាធារណៈដល់មហាជនទាំងអស់សមិតាខន្តីអភ័យទោសខ្ញុំបាទផងបើគួរដឹងផងទេថាលោកម៉ៃសុគុនគឺជាបុគ្គលម្នាក់ល្បីល្បាញនៅក្នុងបណ្ដាញសង្គមផ្សេងៗដែលតែងតែលើកយករឿងដែលផ្ទុះនៅក្នុងបណ្ដាញសង្គមមកនិយាយរិះគន់ជាហោហែមិនត្រឹមតែប៉ុណ្ណោះទេលោកក៏បានបាទលោកក៏ជាបុគ្គលមួយរូបដែលទទួលបានការរិះគន់ច្រើនគួរសមពីសំណាក់មហាជននិងអ្នកលេងបណ្ដាញសង្គមផងដែរបាទនិយាយទៅគឺបាទម៉ៃសុគន្ធគឺជាតារាកំពូលទៅណាបងប្អូនបាទឥឡូវនេះទៅចំគ្រូបង្វឹកកម្ពុជាដែលលោកហុងដាបាទតែកតឹងនឹងការប្រអើណាឥឡូវនេះគឺបាទឯកឧត្តមហ៊ុនជាឲ្យបាទចេញមុខសំទោសឯកឧត្តមបាទឲ្យសំចេញមុខសំទោសចំពោះបាទលោកហុងដាដែលជាគ្រូបង្វឹកកម្ពុជាសញ្ជាតិបាទជប៉ុននោះបាទហើយចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្ណាទេបាទសូមអរគុណសូមជម្រាបលា